함께 찬양하겠습니다. 네. 이날은 주의 지으신 주의 날일세. 기뻐하며 즐거워하세. 이날은 주의 날일세. 기뻐하며 즐거워하세. 이날은 주의 날일세. Ni cât prea biam băncat, Yang minam no, Yang sa sapai, Yang sapai. Ni cât prea biam băncat, Yang minam no, Yang sapai. Ni cât prea biam băncat. 다시 한번. Cât prea biam băncat, Yang minam no, Yang o sapai. Ni cât prea biam băncat, Yang minam no, Yang o sapai. Ni cât prea biam băncat. 한국말로. 이날은 주의 지으신 주의 날일세. 기뻐하며 즐거워하세. 니 cât prea biam băncat, Yang minam no, Yang o sapai. Ni cât prea biam
너무너무 보고 싶었습니다. ខ្ញុំពិតជានឹកដល់បងប្អូនទាំងអស់គ្នាណាស់ 그냥 함께 말씀을 나누고 함께 찬양하고 함께 기도하는 이 시간이 너무너무 행복합니다. ពេលដែលយើងបានសរសើរនឹងព្រះអង្គជាមួយគ្នាអធិដ្ឋានជាមួយគ្នាពិតជាមានសុភមង្គលមែនទែន 어, 제가 받은 은혜, 제가 받은 축복보다 더 큰 은혜와 축복이 한 분 한 분에게 더욱 넘치시길 소원합니다. អញ្ចឹងនេះជាប្រគុណដែលខ្ញុំទទួលបាននេះគឺជាប្រគុណដែលខ្ញុំបានទទួលអញ្ចឹងសូមឲ្យគ្រប់គ្នាបានទទួលប្រគុណពីព្រះអង្គបានហូរហៀរផងដែរ 자, 함께 기도하시겠습니다. សូមសួររំចិត្តអធិដ្ឋានជាមួយគ្នា 살아계신 하나님 아버지 감사합니다. អរគុណព្រះអង្គម្ចាស់ដែលមានជួនរស់ថ្ងៃអរគុណព្រះអង្គ 정말 이 귀한 영혼들을 함께 말씀을 듣고 찬양하고 기도하게 해주셔서 감사합니다. អរគុណព្រះអង្គដែលព្រះអង្គបានឲ្យប្រលឹងដល់មានតម្លៃនេះបានជួបជុំគ្នាសរសើរនឹងគង់ព្រះអង្គ 성령님, 한 사람 한 사람을 축복하여 주십시오. ព្រះញាណបរិសុទ្ធសូមទ្រង់បានប្រទានពរដល់គ្រប់គ្នាផងដែរ 각자의 환경에서 이 주기도문을 통해 하나님의 놀라우신 사랑과 은혜를 누리게 해주십시오. សូមតាមរយៈព្រះញាណបរិសុទ្ធតាមរយៈការអធិដ្ឋានរបស់ព្រះអង្គម្ចាស់សូមឲ្យគ្រប់គ្នាបានទទួលព្រះគុណព្រះអង្គផងដែរ 성령님 역사해 주십시오. ព្រះញាណបរិសុទ្ធអើយសូមទ្រង់ធ្វើការដល់យើងខ្ញុំទាំងអស់គ្នា 성령님 오늘도 이 말씀이 우리에게 실제가 되게 도와 주시옵소서. ព្រះញាណបរិសុទ្ធអើយសូមទ្រង់ជួយយើងខ្ញុំឲ្យថ្ងៃនេះព្រះបន្ទូលថ្ងៃនេះឲ្យទុំគុំបានស្គាល់ពីការពិតផងដែរ 예수 이름으로 기도드렸습니다. សូមអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ 아멘. អាមែន 우리 계속해서 주님 가르쳐 주신 기도를 나누고 있습니다. យើងនៅតែបន្តរៀនអំពីសេចក្តីអធិដ្ឋានរបស់ព្រះជាម្ចាស់រហូត 이 주님 가르쳐 주신 기도는 우리가 일생 동안 날마다 할 수 있는 것이며 언제든지 해야 하는 것이기 때문에 정말로 중요합니다. ដោយសារតែសេចក្តីអធិដ្ឋានរបស់ព្រះជាម្ចាស់មិនថាពេលណាទេគឺសំខាន់ណាស់សម្រាប់ជីវិតរបស់យើង 그러므로 이 기도 안에 정말 하나님의 그 큰 축복 그리고 큰 능력이 얼마나 크신지 깨닫고 경험해야 합니다. អញ្ចឹងយើងត្រូវតែទទួលបានបទពិសោធន៍ពីព្រះគុណនៅក្នុងសេចក្តីអធិដ្ឋានរបស់ព្រះអង្គតើព្រះគុណនោះធំប៉ុណ្ណា 하늘에 계신 우리 아버지 ព្រះវរបិតានៃយើងខ្ញុំដែលគង់នៅនគរឋានសួគ៌ 그러니까 즉 우리를 예수의 피로 낳으신 아버지 អញ្ចឹងគឺព្រះយេស៊ូវគ្រីស្ទគឺជាព្រះវរបិតារបស់យើង 우리를 해산의 수고를 통해서 낳으신 아버지께 기도합니다. គឺយើងអធិដ្ឋានទៅព្រះវរបិតារបស់យើង 그리고 아버지의 이름이 하나님 아버지의 이름이 거룩히 여김을 받으시옵소서. មានន័យថាសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធ 하나님의 나라가 임하시옵소서. 예수님이 임하시옵소서. 성령으로 오시옵소서라고 고백하는 것입니다. មានន័យថាសូមឲ្យរាជទ្រង់បានមកដល់ឲ្យរាជទ្រង់បានមកដល់មានន័យថាសូមឲ្យព្រះញាណបរិសុទ្ធទ្រង់បានសម្រេចព្រះញាណបរិសុទ្ធទ្រង់បានមកដល់ 그리고 뜻이 하늘에서 이루어진 것 같이 이 땅에서도 이루어지리이다. ហើយមួយទៀតថាសូមឲ្យបំណងព្រះរាជហឫទ័យទ្រង់បានសម្រេចនៅផែនដី 즉 하나님의 생명의 뜻이 그리고 마귀를 멸하시는 하나님의 뜻이 이 땅 위에도 이루어지기를 바란다라고 이렇게 기도하는 것입니다. គឺយើងអធិដ្ឋានថាសូមឲ្យបំណងព្រះរាជហឫទ័យរបស់ទ្រង់បានសម្រេចនៅផែនដីដោយនៅឋានសួគ៌ដែរគឺឲ្យសម្រេចនៅលើផែនដីនេះ 이렇게 정상적인 신앙은 하나님 아버지의 일을 먼저 구하는 것입니다. អញ្ចឹងគឺអ្វីដែលត្រឹមត្រូវនឹងគឺយើងត្រូវតែស្វែងរកនគររបស់ព្រះជាមុន 그러므로 기도할 때에도 하나님의 뜻, 하나님의 일, 하나님의 유익을 먼저 구해야 하는 것입니다. ហើយនៅពេលដែលអធិដ្ឋានដូចគ្នាដែរយើងត្រូវតែស្វែងរកបំណងព្រះហឫទ័យទ្រង់មុនហើយស្វែងរកអំពីសេចក្តីសុចរិតរបស់ទ្រង់មុនផងដែរសពបំណងព្រះហឫទ័យទ្រង់មុនផងដែរនៅពេលអធិដ្ឋាន 그리고 그 다음에 자신의 필요를 구하면 되는 것입니다. ដល់ពេលបន្ទាប់ទៀតនៃសេចក្តីអធិដ្ឋានរបស់យើងនោះបន្ទាប់មកទៀតយើងស្វែងរកអ្វីដែលយើងត្រូវការយើងជម្រាបព្រះអង្គនៅអ្វីដែលយើងត្រូវការ 우리가 하나님의 이름을 구했고 그 나라를 구했고 그 뜻을 구했기 때문에 이제는 나의 문제를 가지고 기도하라라고 예수님이 말씀하십니다. អញ្ចឹងយើងស្វែងរកនគររបស់ព្រះ
ស្វែងបំណងស្វែងរកបំណងប្រហារទីរបស់ព្រះមិនទៅមកទៀតយើងស្វែងរកអំពីអ្វីយើងត្រូវការ 그래서 오늘은 첫 번째로 오늘날이란 무슨 뜻인가? អញ្ចឹងទី1តើថ្ងៃនេះគឺជាថ្ងៃអ្វី 두 번째는 일용할 양식에서 일용할이란 무슨 뜻인가? អញ្ចឹងមានន័យថាយើងស្វែងរកថាសូមឲ្យប្រទានអាហារប្រចាំថ្ងៃរបស់យើងតើប្រទានពរប្រចាំថ្ងៃនេះគឺជាអ្វី 그리고 마지막 세 번째는 양식은 무엇인가? 이렇게 세 가지로 나눠서 성령님을 통해 깨닫고 경험하는 시간이 되길 소원합니다. ទី3ហ្នឹងគឺជាអាហារហ្នឹងគឺជាអ្វីមកថាស៊ីសេបនឆំបុតថាស៊ីសេម 네, 첫 번째는 오늘날. ទី1ហ្នឹង ថ្ងៃនេះ 오늘날. ថ្ងៃនេះ 네, 두 ថ្ងៃ 번째는 នេះ 일용할 양식에서 일용할. ទី2គឺអាហារដែលសម្រាប់ថ្ងៃនេះ 세 អាហារ 번째 សម្រាប់ថ្ងៃនេះ 세 번째는 일용할 양식에서 그 양식은 무엇인가? 이 세 가지를 나누겠습니다. ទី3ហ្នឹងគឺអាហារដែលសម្រាប់ថ្ងៃនេះហ្នឹងគឺជាអ្វីអាហារសម្រាប់ថ្ងៃនេះគឺជាអ្វី 첫 번째로 오늘날이라고 하는 것은 이 헬라어로 이렇게 말씀을 합니다. 오늘날이라는 것 그러니까 세메론이라고 헬라어로는 이렇게 말을 합니다. នៅក្នុងភាសាក្រិកដែលគេថាថ្ងៃនេះនឹងភាសាប្រេកប្រហែលសេមេរ៉ុន 세메론. ភាសាក្រិកសេមេរ៉ុន 그런데 이 세메론이라는 이 오늘날이라는 것은 우리가 알고 있는 그런 오늘, 투데이 이런 뜻이 아닙니다. ប៉ុន្តែភាសាក្រិកប្រែថាសេមេរ៉ុនប៉ុន្តែសេមេរ៉ុនដែលយើងប្រែជាខ្មែរយើងប្រែថាថ្ងៃនេះក៏ពិតមិនមែនមានន័យថាថ្ងៃនេះនោះទេចំពោះភាសាក្រិក 현재라는 뜻입니다. ប្រែភាសាក្រិកប្រែថាបច្ចុប្បន្ននេះបច្ចុប្បន្នឥឡូវនេះ 그러니까 현재라는 뜻은 오늘도 내일도 그 다음도 내가 존재할 때 그때마다를 말하는 것입니다. អញ្ចឹងពាក្យថាឥឡូវនេះពេលវេលានេះក៏ត្រូវស្អែកក៏ត្រូវពេលវេលាដែលយើងត្រូវនិយាយថ្ងៃស្អែកក៏ត្រូវដូចគ្នាដែរ 내가 이 세상에 있는 그날마다 내가 존재하는 날마다를 말하고 있는 것입니다. អញ្ចឹងពាក្យនេះគឺនៅពេលដែលយើងប្រតិបត្តិការនៅពេលយើងនិយាយត្រូវគឺនិយាយពាក្យហ្នឹងគឺត្រូវគ្រប់ពេលវេលាគឺមានន័យអញ្ចឹង 그러니까 오늘날이라는 것은 하나님의 현재성을 강조하는 것입니다. អញ្ចឹងគឺព្រះអង្គចង់បង្រៀនអំពីនិយាយពីថ្ងៃនេះ 내가 존재하는 날마다 하나님의 도움, 하나님의 관심을 구합니다라고 기도하는 것입니다. អញ្ចឹងឲ្យយើងអធិដ្ឋាននៅពេលមិនថាថ្ងៃណាទេដែលនៅពេលយើងចង់ស្វែងរកអំពីបំណងមហាទេព្រះអង្គគឺត្រូវដូចគ្នា 다시 말해서 내 생애 전체에서 하나님의 현재성을 간절히 구하는 기도가 되는 것입니다. និយាយម្ដងទៀតគឺមិនថាពេលដែលយើងអធិដ្ឋានដោយអស់ពីចិត្តនឹងគឺនិយាយឲ្យចំពេលវេលាដែលថាថ្ងៃនឹងឯងពេលវេលានេះឥឡូវនេះដែរ 그리고 두 번째 일용할 양식에서 일용할이라는 뜻은 내일이라는 의미를 가지고 있습니다. អញ្ចឹងអាហារដែលសូមប្រទានអាហារប្រចាំថ្ងៃសូមប្រទានអាហារប្រចាំថ្ងៃអាហារដែលយើងប្រើនឹង 이것은 일용할이라는 헬라어는 이 에피우시오스라고 이렇게 말을 합니다. ន័យថាភាសាហេប្រឺគេថាម៉េច 에피우시오스. Epeusis 그러니까 이 뜻은 다가올 내일, 다가올 날 이것을 말합니다. 다가올 날, 내일. នេះអញ្ចឹងភាសានេះគឺប្រែថាសម្រាប់ថ្ងៃស្អែក 그러니까 오늘을 살았으니 내일 필요한 것을 주세요. 내일 내가 충분히 쓸 양식을 공급해 달라는 뜻이 되는 것입니다. អញ្ចឹងដល់ពេលប្រើប្រាស់សម្រាប់ថ្ងៃហ្នឹងមានន័យថាម៉េចមានន័យថាសម្រាប់ថ្ងៃស្អែកសូមសម្រាប់ថ្ងៃនេះយើងត្រូវការអញ្ចឹងសូមប្រទានពរសម្រាប់ថ្ងៃស្អែកខ្ញុំផងដែរ 그러니까 제가 지금 이 순간 해도 이 말과 함이 동시에 과거가 됩니다. អញ្ចឹងឥឡូវដែលយើងនិយាយថ្ងៃនេះពេលនេះឥឡូវនេះប៉ុន្តែត្រឡប់ទៅជាពេលវេលាត្រឡប់ទៅសម្រាប់ទុកឲ្យយើងថ្ងៃស្អែក 그러니까 지금 기도하는 이 순간까지 내가 이미 살았으니까 기도를 마친
그 순간부터 기도를 마친 후부터 내일서부터 하나님께서 충분한 양식을 공급해 달라는 기도가 되는 것입니다. អញ្ចឹងនៅពេលយើងចាប់ផ្ដើមអធិដ្ឋាននៅពេលចាប់ដើមសូមពីព្រះអង្គគឺពេលនេះឯងព្រះអង្គបានបំពេញប្រទានពរឲ្យសម្រាប់ថ្ងៃស្អែកផងដែរ 내일 쓸 것을 내일 나에게 필요한 충분한 양식을 달라라고 기도하는 것입니다. អញ្ចឹងការអធិដ្ឋាននេះគឺពីឥឡូវនេះរហូតដល់ថ្ងៃស្អែកហ្នឹងឲ្យព្រះអង្គប្រទានពរអាហារបានគ្រប់គ្រាន់រហូតដល់ថ្ងៃស្អែកហ្នឹងឯង 그래서 창세기 1장 5절을 보면 저녁이 되며 아침이 되니라고 말씀하고 있습니다. បើសិនយើងមើលនៅក្នុងព្រះគម្ពីរលោកុបាទចំពុក1ខ5ថាម៉េចទ្រង់ហៅពន្លឺថាជាថ្ងៃហើយហៅល្ងាចថាជាពន្លឺយប់នោះក៏មានល្ងាចមានព្រឹកឡើងជាថ្ងៃទី1 그러니까 저녁이 되고 아침이 되기 때문에 축복이라는 것입니다. អញ្ចឹងគឺនៅពេលថ្ងៃពេលព្រឹកអញ្ចឹងទៅនោះគឺជាប្រពោរបស់ព្រះហ្នឹងឯងឲ្យព្រះអង្គប្រទានពរ 그러니까 너 시작은 어려웠어도 너 시작은 어렵게 했지만 어둠 속에 있다 했지만 절망 속에 있어도 결국 너의 미래 예수 믿는 너의 미래는 환한 아침이라라고 말씀해 주시는 것입니다. អញ្ចឹងទោះបីយើងស្ថិតនៅក្នុងស្ថានភាពលំបាកវេទនាក៏ដោយនៅតែយើងនៅទទួលពេលព្រឹកដដែលហ្នឹងឯង 그러니까 신앙이라고 하는 것은 소망을 강조합니다. អញ្ចឹងបើយើងនិយាយពីក្តីសង្ឃឹមយើងត្រូវតែមានក្តីសង្ឃឹមអំពីចេញពីគំនិតរបស់យើង 우리의 내일은 점점 좋아져서 결국은 하나님과 더불어 사는 영생하는 내일이 보장되어 있다라고 말씀해 주시는 것입니다. អញ្ចឹងព្រះអង្គចង់មានបន្ទូលប្រាប់ថាថ្ងៃស្អែកនឹងល្អប្រសើរឡើងអញ្ចឹងឲ្យយើងរំតឹងរងចាំសម្រាប់ថ្ងៃស្អែកគឺនៅតែល្អប្រសើរឡើងហ្នឹងឯង 그러니까 예수 믿는 우리는 예수 믿기 전과 아니 어제보다 오늘 분명히 달라지길 원해야 한다라는 것입니다. អញ្ចឹងព្រះអង្គសពថាទៅថាយើងជាអ្នកជឿព្រះយេស៊ូវគ្រីស្ទឲ្យបានផ្លាស់ប្រែបានល្អប្រសើរឡើងជាងម្សិលមិញថ្ងៃស្អែកនេះបានល្អប្រសើរឡើងផ្លាស់ប្រែរហូត 일용할 양식을 주옵시고 សូមប្រទានអាហារប្រចាំថ្ងៃ 우리가 이 기도를 믿음으로 기도한 사람의 시작했을 때와 그 후에 며칠이 지났건 몇 년이 지났건 그 후의 삶은 비교할 수 없을 만큼 엄청나게 달라지게 되는 것입니다. អញ្ចឹងគឺចាប់ពីយើងអធិដ្ឋានសូមព្រះអង្គពីពេលនេះទៅរហូតច្រើនឆ្នាំច្រើនថ្ងៃកន្លងទៅគឺនៅតែប្រទានពរឲ្យយើងបានបរិបូរណ៍ដោយមិនអាចប្រៀបធៀបបាន 그러므로 하나님의 자녀는 시작은 고통스러웠어도 시작할 때는 가진 것이 없었어도 이 모든 것이 이 밤으로 끝나 버리는 것입니다. យើងគុណព្រះទោះបីយើងចាប់ផ្ដើមអធិដ្ឋានដោយគ្មានអ្វីក៏ដោយដោយវេទនាដោយលំបាកក៏ដោយនៅពេលចាប់ផ្ដើមទោះបីស្ថានភាពអញ្ចឹងក៏ដោយ 그리고 아침이 오면 희망이 있는 것입니다. នៅពេលដែលពេលប្រលឹបមកដល់ពេលព្រឹកមកដល់ពេលនោះនឹងមានក្តីសង្ឃឹមហើយ 생명이 있고 건강이 있고 부유가 넘치게 된다라는 것을 우리는 확실히 믿고 알 수 있는 것입니다. យើងត្រូវតែជឿឲ្យបានច្បាស់ថាជីវិតក៏មានក្តីសង្ឃឹមក៏ត្រូវតែមានដែរ 그래서 예수님은 우리에게 야 너희 무엇을 먹을까 무엇을 마실까 무엇을 입을까 염려하지 마라 라고 말씀하셨습니다. អញ្ចឹងមកព្រះយេស៊ូវគ្រីស្ទបានមានបន្ទូលថាសូមកុំភ័យថាញ៉ាំអ្វីស្លៀកពាក់អ្វីសោះឡើយ 마태복음 6장 25절에 예수님이 직접 말씀하신 것입니다. 그러므로 내가 너희에게 이르노니 목숨을 위하여 무엇을 먹을까 무엇을 마실까 몸을 위하여 무엇을 입을까 염려하지 말라. 목숨이 음식보다 중하지 아니하며 몸이 의복보다 중하지 아니하냐. នៅក្នុងព្រះគម្ពីរម៉ាថាយចំពុក6ខ25បានមានបន្ទូលថានេះគឺជាព្រះបន្ទូលរបស់ព្រះយេស៊ូវគ្រីស្ទឲ្យផ្ទាល់ដោយហេតុនេះបានជាខ្ញុំប្រាប់អ្នករាល់គ្នាថាកុំឲ្យខ្វល់ខ្វាយនឹងជីវិតដែលនឹងត្រូវបរិភោគឬអ្វីឬនឹងរូបកាយដែលនឹងស្លៀកពាក់អ្វីនោះឡើយឯជីវិតតើមិនវិសេសជាជាងចំណីអាហារហើយរូបកាយតើមិនវិសេសជាងសម្លៀកបំពាក់ទេឬអី 그리고 27절에 계속 말씀하십니다. 너희 중에 누가 염려함으로 그 키를 한 자라도 더할 수 있겠느냐. ក្នុងព្រះគម្ពីរម៉ាថាយចំពុក6ខ7ចុះនៅក្នុងពួកអ្នករាល់គ្នាតើមានអ្នកឯណាដែលអាចនឹងបន្ថែមកម្ពស់ខ្លួនមួយហាត់ដោយសារសេចក្តីខ្វល់ខ្វាយបានឬទេ 그러니까 키라는 것은 목숨을 말합니다.
និយាយទីនេះនិយាយពីកម្ពស់គឺនិយាយអំពីជីវិត 그러니까 너희가 아무리 염려한다고 해서 무슨 목숨이 연장되겠느냐. អញ្ចឹងយើងទីនេះយើងនិយាយថាតើយើងទីនេះតើយើងចង់និយាយអំពីជីវិតយ៉ាងម៉េច 그리고 계속해서 28절에서 말씀하십니다. នៅក្នុងជំពូកនៅក្នុងខ28ដូចគ្នាដែរ 너희가 어찌 의복을 위하여 염려하느냐. 들의 백합화가 어떻게 자라는가 생각하여 보라. 수고도 아니하고 길쌈도 아니하느니라. នៅក្នុងខ28ហើយពីដំណើរសម្លៀកបំពាក់តើអ្នករាល់គ្នាខំខ្វល់ខ្វាយធ្វើអ្វីចូលរំពឹងគិតតែពីផ្កាឈូកនៅក្នុងបឹងដែលវាដោះជាយ៉ាងដូចម្ដេចគឺវាមិនដែលនឿយហត់នឹងធ្វើការឬស្រាវរវៃទេ 그러므로 31절에서 다시 또 말씀하십니다. 염려하는 우리에게 그러므로 염려하여 이르기를 무엇을 먹을까, 무엇을 마실까, 무엇을 입을까 하지 말라. អញ្ចឹងនៅក្នុងព្រះគម្ពីរនៅក្នុងជំពូកដែលខ31ប្រាប់ថាយើងកុំឲ្យខ្វល់ខ្វាយទៀតហើយដូច្នេះកុំឲ្យខ្វល់ខ្វាយថាតើនឹងត្រូវបរិភោគអ្វីឬស្លៀកពាក់អ្វីនោះឡើយ 왜냐하면 32절, 33절에서 그 이유에 대해서 이렇게 말씀하십니다. 이는 다 이방인들이 구하는 것이라. 너희 천부께서는 이 모든 것이 너희에게 있어야 할 줄을 아시느니라. 너희는 먼저 그의 나라와 그의 의를 구하라. 그리하면 이 모든 것을 너희에게 더하시리라. ពីព្រោះក្នុងខ31 32គឺមានហេតុផលអញ្ចឹងដែលត្រង់នោះមានបន្ទូលត្បិតគឺជាសាសដតីទេតើដែលខ្ញុំស្វែងរករបស់ទាំងនោះវិញឯព្រះពុទ្ធវេដានៃអ្នករាល់គ្នាដែលគង់នៅស្ថានសួគ៌ទ្រង់ជ្រាបហើយថាអ្នករាល់គ្នាត្រូវការនឹងរបស់ទាំងនោះដែរចូលស្វែងរកនគរនិងសេចក្តីសុចរិតនៃព្រះជាមុនសិនទើបគ្រប់របស់ទាំងនោះនឹងបានប្រទានមកអ្នករាល់គ្នាថែមទៀតផងអាមែន 그러므로 염려하여 이르기를 너 정말 그 염려에 사로잡히지 말라라고 우리에게 계속 말씀하십니다. អញ្ចឹងហើយបានព្រះអង្គមានបន្ទូលមកយើងរហូតថាសូមកុំឲ្យជប់អន្ទាក់ការភ័យព្រួយក៏សោកសង្រែងឲ្យសោះឡើយ 염려라는 것 생각에 사로잡히는 것을 말합니다. គឺការភ័យព្រួយខ្វល់ខ្វាយនឹងគឺជាការមហុំពួតចាប់យើងកុំឲ្យ 그러니까 무엇을 먹을까, 무엇을 마실까, 무엇을 입을까 그 목숨에 관한 것에다가 너의 생각을 사로잡히지 말라는 것입니다. អញ្ចឹងមិនថាស្លៀកពាក់អ្វីស្លៀកអ្វីញ៉ាំអ្វីផឹកអ្វីទេសូមកុំឲ្យមានការខ្វល់ខ្វាយឲ្យនោះជាអន្ទាក់គ្រប់ដប់យើងសោះឡើយ 이렇게 염려하는 것은 하나님을 모르는 사람들, 하나님이 없다고 하는 사람들이 하는 방법이라는 것입니다. អញ្ចឹងព្រះអង្គប្រាប់ថាប្រសិនបើយើងនៅតែភ័យនៅតែខ្លាចដែលមិនមែនដូចជាសាសដតីឬក៏ដូចអ្នកដែលមិនស្គាល់ព្រះឬដូចជាអ្នកដែលមិនជឿព្រះអញ្ចឹងឯង 그렇지만 하나님의 나라와 의를 먼저 생각한 사람, 하나님의 나라와 의를 위해서 그 이름을 부른 자들 목숨 같은 것에 이미 염려거리가 아니라는 것입니다. ប៉ុន្តែអស់អ្នកណាដែលស្វែងរកនគររបស់ព្រះនិងសេចក្តីសុចរិតរបស់ព្រះជាមុននេះនោះគឺមិនដែលភ័យមិនដែលព្រួយមិនដែលខ្វល់មិនដែលខ្វាយរឿងអស់ទីនោះទេ 왜냐하면 하나님이 다 알고 계시니까. ពីព្រោះអីព្រះអង្គទ្រង់ជ្រាបគ្រប់ការទាំងអស់ហើយ 하나님께서 다 알고 계시고 하나님께서 다 주실 것이니까. ដោយសារទ្រង់ជ្រាបអ្វីគ្រប់យ៉ាងទាំងអស់អញ្ចឹងព្រះអង្គនឹងប្រទានពរដល់អស់អ្នករាល់គ្នា 그래서 예수님께서 주님 가르쳐 주신 이 기도를 통해 하나님의 이름이 거룩히 여김을 받으시오며 나라가 임하옵시고 하나님의 뜻이 완전히 펼쳐 주십시오. 이렇게 기도한 사람은 이제 간단하게 오늘날 나에게 일용할 양식을 주옵소서라고만 기도하면 된다라는 것입니다. ដូច្នេះហើយគ្រប់ទាំងអស់នឹងឯងបានជាព្រះសុគ្រីស្ទទ្រង់បានបង្គាប់បញ្ជាយើងទីឋានថាអូព្រះវរបិតានៃយើងខ្ញុំដែលគង់នៅគោឋានសួគ៌អើយអញ្ចឹងសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធសូមឲ្យរាជទ្រង់បានមកដល់សូមឲ្យបំណងប្រហារទ្រង់បានសម្រេចនៅផ្នែកដូចនៅឋានសួគ៌ដែរសូមប្រទានអាហារប្រចាំថ្ងៃដែលយើងត្រូវការថ្ងៃនេះ 그러면 하나님께서 그 모든 것을 채우시고 먹이시고 입히시는 것을 경험하게 된다라는 것입니다. អញ្ចឹងហើយព្រះអង្គម្ចាស់ចង់ឲ្យយើងមានទទួលបានបទពិសោធន៍ជាមួយនឹងអាហារឬអ្វីៗទាំងដែលទ្រង់នឹងប្រទានពរសម្រាប់យើង 그렇기 때문에 우리는 이 육신에 관해서 목숨에 관한 것에 내 생각을 사로잡힐 필요가 없습니다. ដូច្នេះហើយសូមកុំឲ្យតាមនិស្ស័យសាច់ឈាមរបស់យើងតាមគណិតរបស់យើងមកគៀបសង្កត់នឹងគ្រប់នឹងដប់របស់យើងសោះឡើយ
그냥 거기다가 생각할 필요가 없고 예수로 살고 있으니 우리는 그 부분에서 안심해도 된다라는 것입니다. អញ្ចឹងហើយសូមកុំអីនោះយើងកុំអីមានចំណាប់អារម្មណ៍ឬការទៅនោះដោយសារយើងមានព្រះយេស៊ូវគ្រីស្ទសូមកុំចាប់អារម្មណ៍នឹងការទៅនោះ 그런데 사실 우리 염려하고 있지 않습니까? ប៉ុន្តែតាមពិតទៅតែយើងកំពុងតែភ័យឬ 그리고 대부분 염려의 제목이 무엇입니까? តើមូលហេតុដែលធ្វើឲ្យយើងភ័យព្រួយនឹងតើគឺជាអ្វី 무엇을 먹을까? 무엇을 아, 마실까? 무엇을 입을까 아, 예. 아닙니까? តើយើងញ៉ាំអ្វីយើងស្លៀកអ្វីយើងពាក់អ្វីយើងផឹកអ្វី 그런데 예수님은 우리가 예수의 복음 때문에 내 생각이 거기에 사로잡힌다라면 하나님께서 먹여주시는 것 정말로 확실하다라는 것입니다. ប៉ុន្តែព្រះយេស៊ូវគ្រីស្ទទ្រង់បានបង្គាប់ប្រាប់ឲ្យថាប្រសិនបើយើងកុំភ័យកំព្រួយនឹងការទាំងនោះ 그러니까 ហើយយើងជឿ 우리가 ព្រះអង្គនឹងផ្គត់ផ្គង់អាហារសម្រាប់យើងរួចស្រេចទៅហើយ 그러니까 우리가 오늘날 우리에게 일용할 양식을 주옵시고 사실 이 기도 속에는 나는 염려를 떨쳐버리겠습니다. 나는 더 이상 두려워하지 않겠다라는 신앙 고백도 들어 있는 것입니다. ចឹងហើយក្នុងស្ដីទីឋាននេះដែលយើងជាស្ដីទីឋានសារភាពប្រាប់ព្រះអង្គថាសូមប្រទានអាហារដែលយើងខ្ញុំត្រូវការថ្ងៃនេះ 하나님이 책임져 주실 것을 믿고 있기 때문에 នេះជាក្តីជំនឿថាព្រះអង្គនឹងទទួលខុសត្រូវគ្រប់ទាំងអស់នឹងឯង 여러분 한번 생각해 보세요. 우리가 하고 있는 염려, 걱정을 생각해 보십시오. ចឹងសូមយើងទាំងអស់គ្នាលោកគ្រូអ្នកគ្រូទាំងអស់គ្នាគិតទាំងអស់គ្នាតើអ្វីទៅដែលយើងកំពុងតែភ័យព្រួយខ្លាចនេះ 미리 ខ្លាចនោះ 전부 미리 주문에다 걱정하고 염려합니다. ទាំងអស់តែងតែព្រួយបារម្ភអំពីថ្ងៃអនាគតរបស់ខ្លួន 아, 지금은 괜찮은데 나중에 돈이 없어지면 어떡하지? ឥឡូវនេះដូចជាមិនអីទេចុះបើថ្ងៃក្រោយបើសិនតែគ្មានលុយតើនឹងធ្វើយ៉ាងម៉េចទៅ 아, 지금은 살만한데 나중에 무슨 일이 생기면 어떡하지? ឥឡូវនឹងកំពុងរស់នៅស្រួលទៅចុះបើថ្ងៃក្រោយបើសិនតែមានបញ្ហាកើតឡើងតើនឹងគួរធ្វើយ៉ាងម៉េចទៅចាប់បានភ័យ 어제 어떤 분이 저에게 기도 부탁을 했습니다. ម្សិលមិញមានលោកម្នាក់បានមកពឹងឲ្យខ្ញុំជឿទៅថាឲ្យគាត់ 이제 부인이 임신을 해서 지금 5개월이라는 것입니다. ឥឡូវប្រពន្ធរបស់គាត់កំពុងតែមានផ្ទៃពោះឥឡូវគាត់មានពោះ5ខែហើយប្រពន្ធគាត់ 검사를 했는데 모든 게 정상이랍니다. នៅពេលដែលថតអូយកូនមើលហើយអ្វីទាំងអស់គឺបានល្អប្រសើរហើយក្នុងទីរក់នឹង 그런데 자기 마음 가운데 이렇게 건강하다고 했지만 혹시 잘못되면 어떡하죠? ហើយប៉ុន្តែក្នុងគប់ទល់ប្រាប់ថាពេលបានប្រាប់ថាអូមានសុខភាពល្អហើយចុះប្រសិនបើមានបញ្ហាតើនឹងធ្វើយ៉ាងម៉េចទៅ 아니 지금 아무런 문제가 없는데 미리 걱정한다라는 것입니다. លោកគ្រូមើលទាំងអស់គ្នាឥឡូវថាមិនមានអីទេប៉ុន្តែគាត់ចាប់ដើមຕົកអភ័យព្រួយនឹងមិនได้បង្កើតការភ័យព្រួយគាត់ຕົកសម្រាប់គាត់ហ្នឹងឯងមុនទៅហើយ 4살짜리 딸을 두고 얘가 4살 되는 딸을 두고 아 얘가 나중에 결혼해서 잘 살아야 하는데 결혼하면 어떻게 될까? 그때 헤어지면 나는 어떤 마음일까? 왜 그런 생각을 하냐는 것입니다. ជាឧទាហរណ៍យើងមានកូនស្រីអាយុ4ឆ្នាំប៉ុន្តែកូនស្រីនឹងគាត់ត្រូវតែធំធាត់ល្អហើយត្រូវតែរៀបការទៅបានប្តីល្អហើយចុះបើសិនរៀបការមិនបានល្អតើនឹងគួរទៅធ្វើហេតុអ្វីបានយកគំនិតអពមង្គលអវិជ្ជមានរៀបទុកសម្រាប់អារម្មណ៍ខ្លួនឯងអញ្ចឹងហេតុអ្វី 또한 자신의 과거의 경험에 의지해서 어떤 일이 생기면 아, 안 될 거야. 아, 망할 거야. 이루어지지 않을 거야. 그냥 그렇게 걱정한다라는 것입니다. ជាងមើលអ្នកខ្លះគិតអំពីគោលបំណងបរាជ័យរបស់ខ្លួនហើយគិតថាអូប្រសិនបញ្ហាផែនការដែលខ្ញុំត្រូវធ្វើបរាជ័យថ្ងៃមុខនេះតើនឹងធ្វើយ៉ាងម៉េចទៅហេតុអ្វីបានគិតចំណុចនេះ 그런데 예수님만은 우리에게 말씀하십니다. 너 염려하지 마라. ប៉ុន្តែព្រះយេស៊ូវគ្រីស្ទបានមានបន្ទូលប្រាប់យើងថាចូលកំភៃកំព្រួយកំខ្លាច 왜냐하면 궁핍한 것도 오늘로 마감이다. ភូមិពីមុស្លីម 좀 그러니까 가난한 것. ពីព្រោះថាអ្វីទាំងអស់ទោះបីក្រក៏ដោយសូមកំភៃកំខ្លាច 고통스러운 것도 오늘로 마감이다. ទោះបីការឈឺចាប់ក៏ដោយត្រូវតែរៀងសម្រាប់ថ្ងៃនេះ 너의 오늘과 내일은 다르다. ពីថ្ងៃនេះថ្ងៃស្អែកនឹងខុសគ្នា 하나님께 기도했기 때문에 내일은 다른 날이 온다라는 것을 확실히 믿는 것, 이것이 신앙이라는 것입니다. ដោយសារយើងអធិដ្ឋានសម្រាប់ថ្ងៃស្អែកអញ្ចឹងយើងត្រូវមានក្តីជំនឿ
ពីថ្ងៃនេះនិងថ្ងៃស្អែកត្រូវតែខុសគ្នានេះឯងគឺជាស្ដីជំនឿ 일용할 양식을 주옵시고라는 것은 오늘은 내가 괴롭지만 내일은 희망이 있다라는 것입니다. យើងអធិដ្ឋានសូមប្រទានអាហារដែលយើងត្រូវការថ្ងៃនេះទោះបីឥឡូវនេះយើងខ្វះខាតអាចពោះក៏ដោយប៉ុន្តែត្រូវតែមានក្តីសង្ឃឹមសម្រាប់ថ្ងៃស្អែក 오늘은 내가 아프지만 내일은 건강이 있고 오늘은 내가 가진 것은 없지만 내일은 있다라고 말씀해 주시는 것입니다. ទោះបីឥឡូវនេះយើងឈឺយើងត្រូវមានក្តីសង្ឃឹមថាថ្ងៃស្អែកយើងជាទោះបីយើងក្រថ្ងៃស្អែកយើងត្រូវតែមាននេះជាក្តីសង្ឃឹម 그래서 걱정은 하루 이상 하지 말라라고 말씀해 주십니다. អញ្ចឹងហើយបានព្រះអង្គមានបន្ទូលថាសូមកុំឲ្យបារម្ភរហូតដល់មួយថ្ងៃដល់ថ្ងៃលិចឡើយ 계속해서 예수님이 너 염려하지 마 말씀하시고 결론적으로 마태복음 6장 45절에서 다시 말씀하십니다. អញ្ចឹងព្រះយេស៊ូវគ្រីស្ទតែងតែមានបន្ទូលថាប្រាប់ថាកុំព្រួយកុំភ័យកុំបារម្ភរហូតតាំងពីម៉ាថាយជំពូក6ខប្រហែលរហូតដល់ខ34ព្រះយេស៊ូវនៅតែមានបន្ទូលទៀត 그러므로 내일 일을 위하여 염려하지 말라. 내일 일은 내일 염려할 것이요 한날의 괴로움은 그날로 족하니라. សម្រាប់ដូច្នេះកុំឲ្យខ្វល់ខ្វាយនឹងថ្ងៃស្អែកឡើយពីព្រោះថ្ងៃស្អែកនឹងខ្វល់ខ្វាយចំពោះការរបស់ថ្ងៃនោះឯងសេចក្តីលំបាកនៅថ្ងៃណានោះគឺល្មមត្រឹមថ្ងៃនោះហើយ 예수 믿는 우리는 내일을 보장받고 있습니다. យើងទាំងអស់គ្នាដែលជឿព្រះយេស៊ូវគ្រីស្ទគឺសម្រាប់ថ្ងៃស្អែកយើងមានអ្នកការពារមានអ្នកគ្រប់គ្រងមានអ្នកគ្រប់គ្រងផ្ដោះផ្ដង 무엇을 먹을까, 무엇을 마실까, 무엇을 입을까 이 육신과 목숨에 관한 것에 생각이 사로잡혀서는 안 됩니다. អញ្ចឹងអត់មានត្រូវបារម្ភឲ្យថាត្រូវញ៉ាំអ្វីស្លៀកអ្វីពាក់អ្វីផឹកអ្វីសូមកុំឲ្យការមិនត្រូវតែគិតរឿងនេះសោះឡើយចំពោះយើងនេះជឿព្រះ 이 말씀을 들으면서도 아 진짜일까? បើសិនទោះបីឮព្រះបន្ទូលនេះមែនយើងអាចគិតថាមែនឬកុំមានសង្ស័យចេះ 아, 내 이론적으로 내 경험으로는 아닐 것 같은데. តាមបទពិសោធន៍ខ្ញុំបើមិនឲ្យគិតមិនឲ្យខ្វល់ខ្វាយដូចជាមិនមែនទេ 그거는 내 경험입니다. នោះគឺជាបទពិសោធន៍របស់ខ្ញុំ 그런데 하나님의 방법과 하나님의 말씀은 너 먼저 그의 나라와 의를 구했으면 나를 믿어라 라고 말씀하시는 것입니다. ទោះបីយើងគិតថានឹងមានកើតឡើងអ្វីថានោះគឺជាបទពិសោធន៍របស់អ្នកប៉ុន្តែព្រះយេស៊ូវព្រះអង្គបង្គាប់ថាកុំឲ្យបារម្ភកុំឲ្យខ្លាចកុំឲ្យភ័យកុំឲ្យព្រួយ 그러므로 지금 병든 몸이라 할지라도 이 병이 내일로 연속된다라고 생각하지 말라라는 것입니다. ទោះបីឥឡូវនេះកំពុងមានជំងឺក៏ដោយសូមមួយថ្ងៃស្អែកកុំឲ្យវាຕົកដល់ថ្ងៃស្អែកសោះឡើយឲ្យត្រឹមត្រូវឲ្យឈឺត្រឹមនៅថ្ងៃនេះតែប៉ុណ្ណោះ 지금은 고생스러운 삶이라 할지라도 이 고생이 내일로 연속된다라고 생각하지 말라는 것입니다. ទោះបីស្ថានភាពគ្រួសារឬជីវិតជីវភាពលំបាកថ្ងៃនេះក៏ដោយសូមកុំឲ្យវាបន្តរហូតដល់ថ្ងៃស្អែកសោះឡើយ 내일도 힘들겠지, 내일도 어렵겠지 이렇게 생각하는 것은 불신자들, 이방인들이 하는 것입니다. ប្រសិនបើយើងគិតថាឲ្យដល់ថ្ងៃស្អែកឲ្យវាទៅនេះដល់ថ្ងៃស្អែកឲ្យលំបាកថ្ងៃស្អែកនោះគឺជាអ្នកដែលមិនជឿនោះគឺជាសត្វដតីទេនោះឯង 우리 믿음의 사람은 지금은 내가 조금 괴롭지만 아 내일은 희망이 넘친다. 지금은 내가 아프지만 내일은 건강하다. 지금은 내가 가난하나 내일은 부유하다는 것을 믿는 것입니다. ចំពោះយើងអ្នកជឿព្រះយេស៊ូវគ្រីស្ទអ្នកជឿព្រះយើងត្រូវឲ្យថ្ងៃនេះខុសពីថ្ងៃស្អែកអញ្ចឹងទោះថ្ងៃនេះលំបាកថ្ងៃស្អែកល្អថ្ងៃនេះឈឺថ្ងៃស្អែកជាត្រូវតែមានចិត្តឲ្យស្រឡះរំពឹងសម្រាប់ដែលសង្ឃឹមសម្រាប់ថ្ងៃស្អែក 따라서 일용할 양식을 주옵소서라고 하는 것은 내일의 양식을 주옵소서 하는 것입니다. នេះថាសូមប្រទានអាហារសម្រាប់យើងខ្ញុំសូមប្រទានអាហារសម្រាប់យើងខ្ញុំសម្រាប់ថ្ងៃស្អែក 내일을 위해서 준비해 주시는 하나님. គឺសូមឲ្យព្រះអង្គរៀបចំផ្គត់ផ្គង់យើងសម្រាប់ថ្ងៃស្អែក 나의 필요한 것들을 그날 공급해 주시는 하나님을 믿고 의지해야 합니다. ព្រះដែលបានរៀបចំសម្រាប់យើងថ្ងៃស្អែកសូមឲ្យព្រះអង្គបានរៀបចំផ្គត់ផ្គង់យើងថ្ងៃស្អែករហូត 마태복음 14장 16절 이하에 오병이어의 이적을 예수님께서 행하신 말씀이 나옵니다. នៅក្នុងព្រះគម្ពីរម៉ាថាយគឺមានបន្ទូលថា 예수님께서 수많은 사람이 예수님 따르는 것을 보고 불쌍히 여기셔서 먹을 것을 주길 원하셨습니다.
នៅគម្ពីរម៉ាថាយមានមនុស្សជាច្រើនបានតាមព្រះអង្គដោយសារចង់ស្ដាប់ចង់ឮព្រះអង្គហើយដើរតាមដោយសារព្រះអង្គដោយសារកូនដើរតាមពេកគ្មានអ្វីអាហារនឹងញ៉ាំអញ្ចឹងដោយសារព្រះអង្គស្រណោះអាណិតដល់ពួកគេ 그래서 야 너희에게 무엇이 있느냐라고 물었습니다. ហើយព្រះយេស៊ូវគ្រីស្ទបានមានបន្ទូលសួរថាតើក្នុងចំណោមអ្នករាល់គ្នាមានអ្វីខ្លះទេ 그때 제자들이 떡 5개와 물고기 2마리가 있다라고 말했습니다. ហើយសាវករបស់ព្រះយេស៊ូវគ្រីស្ទបានឆ្លើយថាខ្ញុំមាននំប៉័ង5ហើយនឹងត្រី2កន្ទុយ 그러자 예수님은 내게 가져오라라고 하셨습니다. ហើយព្រះយេស៊ូវគ្រីស្ទបានមានទូលថាសូមយកមកឲ្យខ្ញុំ 우리 인간들은 내가 가지고 있는 것을 예수님께 가져다 놓을 때 예수님께 뺏긴다라고 생각을 합니다. ចំពោះលោកីគំនិតលោកីគឺថាអ្វីដែលយើងមាននេះប្រសិនបើព្រះយេស៊ូវគ្រីស្ទយកមានន័យថាព្រះយេស៊ូវគ្រីស្ទកំពុងតែលួចកំពុងតែយករបស់ខ្លួនឯងហើយ 내가 시간도 드리고 물질도 드렸는데 아무런 변화가 없으면 손해봤다라고 생각합니다. ហើយគាត់ថាអូខ្ញុំក៏ចំណាយពេលវេលាខ្ញុំក៏ចំណាយលុយអ្វីក៏អស់រីកចម្រើននោះខ្ញុំប្រហែលជាខាតហើយ 그런데 우리가 보지 않았습니까? ប៉ុន្តែយើងមិនបានឃើញនោះទេ 예수님께 내어놓는 순간에 떡 5개와 물고기 2마리가 5,000명을 먹이고도 12광주리가 남는 이적이 나타났다라는 것입니다. អញ្ចឹងមើលព្រះយេស៊ូវគ្រីស្ទទ្រង់បានអ្វីដែលយើងបានថ្វាយទៅដល់ព្រះយេស៊ូវគ្រីស្ទនំប៉័ង5ដុំត្រី2កន្ទុយរហូតដល់មនុស្ស 5,000 នាក់ហើយនៅសល់12កន្ត្រកនៅសល់ទៀតនេះគឺជាការអស្ចារ្យមួយដែរ 이와 같이 하루 일용할 양식을 기도하는 우리는 우리 자신까지도 예수님께 내어놓는 것이기 때문에 우리는 예수님이 주시는 이적을 날마다 경험할 수 있습니다. អញ្ចឹងការអស្ចារ្យដែលអង្គរៀបចំយើងគឺយើងត្រូវថ្វាយដល់ព្រះយេស៊ូវគ្រីស្ទអញ្ចឹងការអស្ចារ្យនឹងកាត់ឡើងសម្រាប់ថ្ងៃនេះនិងថ្ងៃស្អែកផងដែរ 마지막으로 세 번째 그러면 양식은 무엇일까? ក្នុងចំណុចទី3ប្រថាតើអាហារគឺជាអ្វី 양식을 뭐 헬라어로 아르토스라고 합니다. ភាសាក្រិកប្រថាអារ៉ាទូស 이 양식의 첫 번째는 인권을 말합니다. អាហារនោះគឺនិយាយអំពីសិទ្ធ 그러니까 우리가 먹는 거, 그러니까 오늘 말한 것처럼 양식이라는 것은 말 그대로 먹는 거가 됩니다. បើសិននិយាយពីអាហារមានន័យថាគឺនិយាយពីការអាហារដែលរបស់ញ៉ាំនិយាយពីរបស់ញ៉ាំ 그러니까 먹는 것, 입는 것, 마실 것, 인간 생계 유지에 필요한 것을 말합니다. គឺអាហារគឺនិយាយពីរបស់ញ៉ាំគឺជាសម្ភារៈមួយដែលលោកីត្រូវការចាំបាច់បំផុត 그러니까 일용할 양식을 주옵시고라고 하는 것은 실제 양식뿐만 아니라 내가 이 땅 위에서 사는데 필요한 것들을 달라는 말씀도 되는 것입니다. អញ្ចឹងថាសូមប្រទានអាហារប្រចាំថ្ងៃដល់យើងខ្ញុំការនិយាយអំពីប្រទានអាហារនឹងមិនមែនតែអាហារមួយមកទៅគ្រប់ទាំងអស់ដែលយើងត្រូវការសម្រាប់ថ្ងៃរាល់ថ្ងៃនឹងដែរ 그런데 재밌는 게 이 양식이라는 단어에는 그 품꾼이라는 그 의미가 품꾼이라는 말과 같다라는 것입니다. ប៉ុន្តែអ្វីក៏អស្ចារ្យដែរថាភាសាអាហារនឹងដែលមានអត្ថន័យផ្សេងទៀតដូចទាំងពាក្យផ្សេងមួយទៀតនោះគឺ 그러니까 우리에게 내일의 품꾼을 주옵시고 그러니까 일을 할 수 있게 해달라는 뜻이 되는 것입니다. មានថាគឺឲ្យនិយាយអំពីសមត្ថភាពមានថាសូមឲ្យថ្ងៃស្អែកនឹងឲ្យយើងអាចធ្វើការងារបាននេះគឺជាសូមដល់ព្រះអង្គការសូមអធិដ្ឋានដល់ព្រះអង្គ 그러니까 복음의 일도 삶에서 일할 수 있는 환경까지도 구하는 것입니다. គឺសម្រាប់ស្វែងរកដំណឹងល្អគឺសម្រាប់ស្វែងរកស្ថានភាពសម្រាប់រស់នៅសម្រាប់ថ្ងៃស្អែកក៏ដែរក៏មានន័យអញ្ចឹងដែរ 그리고 이 품꾼이라는 것은 다시 말해서 나를 도울 사람을 구한다라는 것입니다. អញ្ចឹងគឺនិយាយអំពីការនឹងគឺសម្រាប់ថ្ងៃស្អែកដែលព្រះអង្គរៀបចំសម្រាប់យើងគឺនោះក៏ចង់និយាយការនោះដែរ 사람이 필요할 때 사람을 동원할 능력을 달라라고 기도하는 것 이것이 인권이 되는 것입니다. គឺយើងមានអំណាចសម្រាប់ស្វែងរកនរណាម្នាក់គឺឲ្យនៅនោះមកគ្រប់គ្រងជួយយើងដែរ 그래서 우리의 삶을 보면 사람과의 관계를 맺으며 삽니다. អញ្ចឹងដូចយើងរស់នៅប្រចាំថ្ងៃយើងត្រូវតែមានទំនាក់ទំនងជាមួយមនុស្ស 그렇기 때문에 인권이 넘친다라고 하는 것은 나를 돕는 자가 넘치고 사람을 경영할 능력이 있어서 삶을 승리로 이끌 수 있는 축복이 넘치는 것입니다. គឺទីនេះគឺអាហារនេះគឺនិយាយអំពីអំណាចនៅពេលយើងមានអំណាចធម្មពល
គឺយើងអ្នកទំនងល្អជាមួយអ្នកផ្សេងទំនងល្អជាមួយយើងគឺនឹងគឺជាធម៌ពលដែលយើងមាន 일용할 양식을 주옵소서. សូមប្រទានអាហារប្រចាំថ្ងៃដល់យើងខ្ញុំកុំខាន 인권을 주옵소서. គឺមានន័យថាសូមប្រទានធម៌ពលដល់យើងមានប្រទានអំណាចដល់យើងមានន័យអញ្ចឹង 나를 만나는 자마다 다 돕게 하옵소서. មានន័យថានៅពេលដែលយើងជួបនរណាម្នាក់អ្នកនោះគឺជាជំនួយការរបស់យើងអ្នកនោះគឺជួយយើងកុំខានគឺមានន័យអញ្ចឹង 양식의 첫 번째가 인권이었다면 양식의 두 번째는 물권을 말합니다. ទី1គឺអាហារនិយាយអំពីអំណាចគឺជាធម៌ពលទី2និយាយអំពី 누가복음 5장 4절에서 6절을 함께 보겠습니다. 말씀을 마치시고 시몬에게 이르시되 깊은 데로 가서 그물을 내려 고기를 잡으라. 시몬이 대답하여 이르되 선생님 우리들이 밤이 새도록 수고하였으되 잡은 것이 없지만은 말씀에 의지하여 내가 그물을 내리리이다 하고 그렇게 하니 고기를 잡은 것이 심이 많아 그물이 찢어지는지라. ព្រះគម្ពីរលូកាចំពុក5ខ4ដល់ខ6លុះឈប់អធិប្បាយហើយនោះទ្រង់មានបន្ទូលទៅស៊ីម៉ូនថាឲ្យចេញទូកទៅឯកន្លែងទឹកជ្រៅទម្លាក់អួនចាប់ត្រីចោះស៊ីម៉ូនទូលឆ្លើយថាលោកគ្រូអើយយប់មិញយើងខ្ញុំបានខំដឹកអួនទើលភ្លឺគ្មានបានអ្វីសោះតែខ្ញុំនឹងទម្លាក់អួនតាមពាក្យលោកមើលកាលទម្លាក់ទៅនោះក៏ចាប់បានត្រីសន្ធឹកដល់ម្លេះបានជាអួនឆាប់ចាប់តាំងធ្លាយ 그러니까 깊은 데로 가서 그물을 던져봐라. ព្រះយេស៊ូវគ្រីស្ទបានប្រាប់ថាចូលទៅជ្រៅហើយទម្លាក់អួនចោល 예수님이 말씀하실 때 베드로가 말했습니다. 선생님이요, 우리들이 밤이 새도록 수고하여 잡은 것은 없는데 내가 예수님의 그 말씀에 의지하여 한번 던져보겠습니다. 던지겠습니다. 라고 말을 했습니다. ព្រះយេស៊ូវមានបន្ទូលទៅហើយពេត្រុសបញ្ជាក់ថាលោកគ្រូខ្ញុំបានទៅមួយយប់ទើលភ្លឺហើយគ្មានចាប់បានអ្វីសោះប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំសូមស្ដាប់បង្គាប់ព្រះបន្ទូលទ្រង់ហើយខ្ញុំនឹងទៅហើយនឹងទម្លាក់អួនចោល 내 방법대로, 내 생각대로, 내 경험대로 그물을 던지는 것이 아닌 말씀을 의지해서 그물을 던지겠다라고 그랬습니다. គឺមានន័យថាមិនមែនតាមជំនាញនៃគាត់ចាប់ត្រីមិនតាមគំនិតដែលគិតថាអូមានត្រីមិនមានត្រីទេមិនមែនតាមរបៀបគិតទេប៉ុន្តែតាមរយៈព្រះបន្ទូលទ្រង់ធ្វើតាមព្រះបន្ទូលរបស់ព្រះ 그랬더니 그물이 찢어질 만큼 고기가 많이 잡힌 것입니다. ដល់ពេលធ្វើតាមព្រះបន្ទូលព្រះអង្គធ្វើម៉េចគឺចាប់បានត្រីស្ទើរតែនឹងតាំងចាប់ដើមរហែកអួន 바로 베드로의 손에 물권이 온 것입니다. នោះឯងគឺយ៉ាងម៉េចនៅក្នុងដៃរបស់ពេត្រុសនេះគឺទទួលទ្រព្យសម្បត្តិឬក៏អំណាច 그러니까 하나님이 우리에게도 이 물권을 공급하시면 우리는 하나님이 주신 권리로 물질에서 자유케 되는 것입니다. អញ្ចឹងដល់នោះឯងគឺជាព្រះអង្គឲ្យអំណាចឬសិទ្ធិដល់យើងឲ្យយើងមានសមត្ថភាពក្នុងការគ្រប់គ្រងថែរក្សាហ្នឹងឯង 하나님의 부욕해 하심을 우리가 실제로 누리게 되는 것입니다. អ្នកណាដែលចោះចូលស្ដាប់បង្គាប់ព្រះអង្គនឹងនោះបានព្រះអង្គនឹងប្រទានពរនឹងបានគ្រប់គ្រាន់ផងដែរ 그러니까 염려하지 말라라는 것입니다. ដូច្នេះហើយបានថាកុំឲ្យភ័យព្រួយឡើយ 하나님께서 물질을 소유하고 경영하고 사용할 능력을 주시기 때문입니다. ព្រះអង្គនឹងប្រទានពរដល់សម្ភារៈទ្រព្យសម្បត្តិហើយនឹងសិទ្ធិអំណាចធម៌ពលដល់យើងផងដែរ 마지막으로 양식은 물권이 있는 것과 같이 영권입니다. អញ្ចឹងចុងក្រោយគឺអាហារគឺមានន័យថាធម៌ពលអំណាចហើយនឹងទ្រព្យសម្បត្តិឬរបស់របរគឺមានន័យអញ្ចឹង 그러니까 일용할 양식은 영적 양식으로 확대가 되는 것입니다. អញ្ចឹងឲ្យយើងប្រើអាហារខាងរូបកាយឲ្យបំពេញសម្រាប់អាហារខាងសាច់ឈាមខាងឯព្រលឹងវិញ្ញាណផងដែរ 다시 말해서 마태복음 26장 26절 이하에서 예수의 살을 먹고 예수의 피를 마시고 예수로 옷 입으라라고 하셨습니다. នាមនោះទៀតក្នុងព្រះគម្ពីរម៉ាថាយដែរគឺនិយាយថាឲ្យយើងបរិភោគឈាមស្រស់សាច់ស្រស់របស់ព្រះយេស៊ូវគ្រីស្ទ 우리가 일용할 양식을 구할 때 이 응답이 있는 것은 바로 내 안에 예수가 계시기 때문입니다. ព្រោះឯនៅពេលដែលយើងបានសូមអធិដ្ឋានទៅព្រះអង្គគឺព្រះយេស៊ូវគ្រីស្ទបានគង់នៅក្នុងខ្ញុំ
그렇게 우리의 기도는 신세 한탄이 아닙니다. អញ្ចឹងហើយការអធិដ្ឋានរបស់យើងមិនមែនជាការលំនោះទេ 오히려 기대와 소망을 가지고 하는 것입니다. ហើយជាហើយធ្វើហើយនោះទេការអធិដ្ឋានរបស់យើងពេញដោយប្រគុណនិងពេញដោយក្តីសង្ឃឹមរំពឹងទុក 그렇게 이 주님 가르쳐 주신 기도를 그 뜻대로 깨닫고 날마다 기도하는 사람의 미래는 확실히 열려 있습니다. អញ្ចឹងអ្នកណាដែលមានក្តីជំនឿហើយក្តីសង្ឃឹមរំពឹងទុកតាមរយៈសេចក្តីអធិដ្ឋានរបស់ព្រះយេស៊ូវដែលទ្រង់បានបង្រៀនអធិដ្ឋាននេះគឺអ្នកនោះរស់នៅដោយសង្ឃឹមហើយស្រស់ស្រាយក្នុងជីវិតរបស់គាត់ 그에게 영권과 인권과 물권이 넘침으로 하나님의 도우심으로만 살게 되는 것입니다. នោះឯងអ្នកនោះឯងនឹងរស់នៅដោយអំណាចធម្មពលទ្រព្យសម្បត្តិរបស់របរតាមរចេស្តាដែលទ្រង់បានប្រទានឲ្យ 우리가 이 땅에서도 잘 되기 위해서 사람들 앞에 막 잘 보이려고 하지 않습니까? តើយើងរកគ្នារស់នៅលើផែនដីនេះយើងចង់សម្ដែងសម្ញែងឲ្យអ្នកដទៃថាយើងបានល្អត្រឹមត្រូវសម្បូរសប្បាយទេចង់អញ្ចឹងមែនទេ 아, 저 사람이 도와주면 내가 좀 취직도 잘 될 것 같고 돈 좀 벌 수 있을 것 같은데. ប្រសិនបើខ្ញុំតេតងជាមួយនឹងនោះខ្ញុំប្រហែលជាអាចរលួយសំរកលួយបានហើយខ្ញុំត្រូវតែមានការងារល្អគិតអញ្ចឹង 그런데 하나님이 도와주는 인생이라면 하나님이 밀어주는 인생이라면 얼마나 엄청나겠습니까? នេះគឺជាសមត្ថភាពរបស់មនុស្សក៏អាចជួយប៉ុណ្ណឹងប៉ុន្តែបើសិនយើងមានទំនាក់ទំនងមួយព្រះតើព្រះអង្គមានវិជាស្ដាប់ប៉ុណ្ណាថានឹងរុញជួយច្រានយើងទាំងលើកយើងឡើងឲ្យបានល្អប្រសើរនឹងធំជាងមនុស្សប៉ុណ្ណា 오늘날 우리에게 일용할 양식을 주시옵소서. សូមប្រទានអាហារដែលយើងខ្ញុំត្រូវការប្រចាំថ្ងៃនេះ 내가 이 땅을 사는 동안 나에게 필요할 내일의 양식을 주시옵소서. អញ្ចឹងក្នុងកំឡុងពេលដែលយើងរស់នៅប្រចាំថ្ងៃសូមព្រះអង្គប្រទានអាហារប្រចាំថ្ងៃយើងខ្ញុំ 나에게 인권을, 물권을, 영권을 주시옵소서. ហើយសូមប្រទានអាហារដែលខ្ញុំត្រូវការថ្ងៃនេះគឺមានន័យថាសូមប្រទានទ្រព្យសម្បត្តិអំណាចធម្មពលឲ្យយើងខ្ញុំនៅថ្ងៃនេះប្រចាំថ្ងៃនេះគឺមានន័យអញ្ចឹង 그래서 예수님께서 너희는 염려하지 말고 너희는 이렇게 기도하라라고 말씀하고 계십니다. អញ្ចឹងបានព្រះយេស៊ូវគ្រីស្ទមានបន្ទូលថាសូមកុំភ័យកំព្រួយកុំខ្លាចចូលអធិដ្ឋានតាមរបៀបនេះចុះ 기도하시겠습니다. សូមអធិដ្ឋានជាមួយគ្នា 우리 기도하실 때 오늘 나에게 일용할 양식을 주시옵소서 이 말씀을 생각합시다. នៅពេលអធិដ្ឋានសូមលោកគ្រូគ្រូបងប្អូនទាំងគ្នាអធិដ្ឋានគិតថាសូមគិតអំពីព្រះបន្ទូលព្រះអង្គថាសូមប្រទានអាហារដែលខ្ញុំត្រូវការថ្ងៃនេះសូមប្រទានអាហារដែលខ្ញុំត្រូវការថ្ងៃនេះអធិដ្ឋានបណ្ដើគិតអំពីព្រះបន្ទូលរបស់ទ្រង់បណ្ដើ 하나님께서 내 앞에 계신 것처럼 하나님을 향해서 오늘날 나에게 일용할 양식을 주시옵소서. យើងគិតថាព្រះអង្គគឺនៅខាងមុខយើងហើយយើងអធិដ្ឋានសូមព្រះអង្គអើយសូមប្រទានអាហារប្រចាំថ្ងៃដល់យើងខ្ញុំថ្ងៃនេះសូមប្រទានអាហារយើងខ្ញុំត្រូវការថ្ងៃនេះ 우리 한번 10번 오늘날 나에게 양식을 주시옵소서 우리 10번 힘차게 한번 고백해 보겠습니다. អញ្ចឹងសូមបិទភ្នែកហើយសូមអធិដ្ឋានជាមួយគ្នាប៉ុន្តែសូមមុនអធិដ្ឋានសូមនិយាយបាន10ដងគឺថាសូមប្រទានអាហារដែលយើងខ្ញុំត្រូវការថ្ងៃនេះឲ្យបាន10ដងបាន10ដងជាមួយគ្នា 시작. ចាប់ផ្ដើម1 2 3សូមប្រទានអាហារយើងខ្ញុំត្រូវការថ្ងៃនេះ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  오늘날 나에게 일용할 양식을 주시옵소서. 아멘. 우리 그리고 អាមែន 주님 가르쳐 주신 기도 오늘 배운 이 말씀까지 정말 씹듯이 이 말씀을 씹듯이 한번 함께 기도해 보겠습니다. អញ្ចឹងសូមយើងអធិដ្ឋានព្រះអង្គម្ចាស់ជាមួយគ្នាហើយយើងអធិដ្ឋានព្រះអង្គម្ចាស់ជាមួយគ្នានេះសូមឲ្យយល់អត្ថន័យដែលព្រះអង្គបង្គាប់បញ្ជាឲ្យយើងអធិដ្ឋានផងដែរ 기도하시겠습니다. សូមអធិដ្ឋានព្រះអង្គម្ចាស់ជាមួយគ្នា 하늘에 계신 ព្រះវរបិតាដែលយើងខ្ញុំទឹកនៅគង់នៅឋានសួគ៌អើយសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធសូមឲ្យរាជទ្រង់បានមកដល់សូមឲ្យបំណងព្រះរាជហាលទេទ្រង់បានសម្រេចនៅផែនដីពីនៅឋានសួគ៌ដែរ សូមប្រទានអាហារដែលយើងខ្ញុំត្រូវការថ្ងៃនេះ
우리의 សូម 죄를 អត់ទោសស្អីកំហុសរបស់យើងខ្ញុំ 시험에 들게 ដោយដែលយើងខ្ញុំបានអត់ទោសដល់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរ 나라와 권세와 សូម 영광 គំនុំខ្ញុំទៅដីលបងឡើយ 영원히 있으리. តែសូមប្រោសយើងខ្ញុំឲ្យរត់ពីស្ទះក្រក់វិញបាត់រាជព្រះយេស្តានិងសេចក្ដីល្អជារបស់ផងទ្រង់នៅអកាលជានិច្ចអាមែន 아멘.